ស្វាគមន៍អនឡាញអ្នកនាងមកកាន់ឆានែល ចាអញ្ចឹងក៏មានដល់វីដេអូបង្ហាញជូនផងដែរចាឥឡូវនេះយើងស្ដាប់ជាមួយនឹងការរៀបរាប់របស់នាងខ្ញុំទាំងអស់គ្នាសិនចាស្ត្រីដែលជាអាជីវកររកស៊ីលោកក្ដាមនៅផ្សារលើក្រុងនឹងខេត្តព្រះសីហនុបានចេញមកបកស្រាយនិងច្រានចោលទាំងឡាយរាល់ការចោតប្រកាន់របស់អតិថិជនដែលបានចោតគាត់ថាបានលួចបដូក្ដាមអន់អន់នៅពេលដែលគេទិញទុកឲ្យស្រស់ ការចេញមកបបកស្រាយនេះបានកើតមានឡើងក្រោយពីមានបរិភពម្នាក់ក្នុងក្រុមគ្រួសារបានទៅទិញក្ដាមនៅផ្សារលើក្រុងព្រះសីហនុនិងថាស្ត្រីអាជីវករលក់ក្ដាមលួចបដូក្ដាមអន់អន់ឲ្យគាត់នៅពេលដែលគាត់បានទុកឲ្យស្រស់ដោយជាប់ទៅទិញទំនិញផ្សេងទៀតវីដេអូឆ្លោះគ្នាផ្អើលពេញផ្សារលើក្រុងព្រះសីហនុនេះក៏ត្រូវបានគេចែកចាយតាមសង្គម Facebook យ៉ាងខ្លាំងកាលពីចាប់ថ្ងៃទី9ខែតុលាឆ្នាំ2020 នៅមានការបញ្ចេញមតិយោបល់ផ្សេងផ្សេងដោយអ្នកខ្លះគ្រប់គ្រងអ្នកទិញនិងអ្នកខ្លះការពារអ្នកលក់ក្រោយមានហេតុការណ៍បែបនេះនឹងត្រូវបានគេចែកចាយវីដេអូតាមបណ្ដាញសង្គមបែបនេះអភិបាលខេត្តព្រះសីហនុលោកគួចចម្រើនបានណែនាំស្ត្រីចាណែនាំមន្ត្រីភ្លាមៗសហការជាមួយប្រធានផ្សារអញ្ជើញស្ត្រីអាជីវករនិងអ្នកលក់ដែលនៅជាប់ពាក់ព័ន្ធនៅក្នុងចំនួនទីនោះមកសួរនាំនិងធ្វើការបកស្រាយជុំវិញដំណើររឿង បាទតាមស្ត្រីចាដែលជាអ្នកលក់បានបកស្រាយបានឲ្យដឹងថាចាបានឲ្យដឹងថាអតិថិជនដែលទិញក្ដាមគាត់នោះគឺច្រឡំយកថងក្ដាមផ្សេងមិនមែនជាក្ដាមដែលគាត់ទិញនោះឡើយហើយរហូតម៉ោង2រសៀលថ្ងៃដដែលទើបអតិថិជនរូបនោះត្រឡប់មកវិញដើម្បីរករឿងតែម្ដងចា ຈັ່ງອັນລະໄດ້ດັ່ງໃບຈົ່ງດັ່ງຖ້າຕາມສົມໃດຂອງອາຊີວະກອນນູ້ຈ້າກອດຕິບຮອບຈັ່ງນາ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.